បាទសួស្តីអ្នកទាំងអស់គ្នាក្នុងថ្ងៃនេះដែរខ្ញុំនឹងចែករំលែកមេរៀនមួយទាក់ទងនឹងការធ្វើ poster ដែលយើងចង់ promotion នៅក្នុងផលិតផលរបស់យើងមួយដែលផលិតផលដែលយើងទើបតែមានថ្មីហើយយើងចង់ promotion ហើយយើងធ្វើជា poster មួយសម្រាប់បង្ហោះឬក៏ចែកចាយអញ្ចឹងទេកុំឲ្យខាតពេលឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើវាតែម្ដងដោយមុនដំបូងយើងត្រូវបង្កើតទាំងការងារដោយយើងចូលកន្លែង file តោះមកយើងយកពាក្យថា new កន្លែងនេះគឺជា shortcut យើងចុច shortcut ថា control n ក៏បានដែរបន្ទាប់មកវានឹង load ចេញផ្ទាំងមួយនេះនៅកន្លែងនេះខ្ញុំសរសេរអ្នកទាំងអស់គ្នាចុចនៅកន្លែង print បន្ទាប់មកជ្រើសរើសពាក្យថា a4 ហើយយកកតាបញ្ឈរដាក់ឈ្មោះថា poster ក៏បានយើងឈប់អាចដាក់ក៏បានដែរតាមចិត្តលោកអ្នកហើយយកសាយប៉ុណ្ណេះហើយកន្លែងនេះយើងយកត្រឹម150ទៅបានហើយមិនដល់300ទេហើយ color mode នេះបើសិនមកយើង poster យើងផុសនៅលើ Facebook ឬក៏ផុសនៅ social media ណាមួយយើងយក RGB ទៅបើសិនមកយើងយកទៅ print គឺយើងយក color CMYK ក៏ប៉ុន្តែនៅក្នុងនេះខ្ញុំយក colorOGB ដោយសារខ្ញុំមិនយកបោះពុំទេគឺខ្ញុំយកផុសធម្មតាតទៅមកខ្ញុំចុចពាក្យថា create អញ្ចឹងបន្ទាប់មកខ្ញុំចូលទៅយករូបភាពដើម្បីយកមក design នៅលើផ្ទាំងការងាររបស់យើងហ្នឹងតទៅមកខ្ញុំយករូបភាពនេះមួយយកមកដាក់នៅលើហ្នឹងតទៅមកខ្ញុំចុច C អមជាមួយ Alt បន្ទាប់មកខ្ញុំចុចម៉ៅខាងឆ្វេងឲ្យជាប់ហើយខ្ញុំរុញខ្ញុំចង់បានទំហំវាប៉ុណ្ណេះតោះមកខ្ញុំចុចធីកន្លែងនេះបាទអញ្ចឹងការងារបន្ទាប់ដែលខ្ញុំត្រូវធ្វើគឺខ្ញុំត្រូវបង្កើត background ឲ្យវាមួយដោយខ្ញុំចូលទៅកន្លែង layer បន្ទាប់មកខ្ញុំយកពាក្យថាកន្លែងហ្នឹងគេថា adjustment តោះមកយើងចុចវាមកតោះមកយើងយកពាក្យថា gradient តោះមកវានឹងចេញផ្ទាំងនេះមួយកន្លែងនេះតោះមកយើងមើលកន្លែងពាក្យ gradient យើងចុចកន្លែងពាក្យ gradient មកយើងយកអានេះមកយើងខ្ញុំចុចកន្លែងនេះតើមាន fill color គឺខ្ញុំយក color នេះបាទតើមកខ្ញុំលួចវាឲ្យយើងធ្ងន់ពណ៌ចឹងនឹងតិចតើមកខ្ញុំ click OK តើមកខាងនេះគឺខ្ញុំចុចកន្លែងនឹងដែរតើមកខ្ញុំស្ទង់យកពណ៌នៅទៅលើរូបភាពហ្នឹងបាទតើមកខ្ញុំយកឲ្យរៀងស្រាលបន្តិចខ្ញុំយកប៉ុណ្នេះមកឬក៏ខ្ញុំអាចស្ទង់ពណ៌នៅលើនឹងបន្តិចទៀតក៏បានហើយខ្ញុំអាចលួចColor វានៅកន្លែងក្បាលលើខ្ញុំ click OK តមកកន្លែងនេះខ្ញុំ click OK ទៀតតែនៅកន្លែងនេះគឺខ្ញុំយក style វាគឺ radial បាទបន្ទាប់មកខ្ញុំអានេះវាខ្ញុំអត់ចង់បាននៅខាងក្នុងទេគឺខ្ញុំឲ្យវាចេញទៅក្រៅអារៀងស្រាលនេះឲ្យចូលក្នុងវិញដោយខ្ញុំយក reverse បាទតមកកន្លែង scale នេះគឺខ្ញុំទៅដាក់វា150ដើម្បីវាមើលទៅវាជះពន្លឺខ្លាំងអាខាងក្នុងនឹងឲ្យវាជះខ្លាំងតិចឲ្យអាជុំវិញនឹងឲ្យរៀងស្រាលវាមិនធ្ងន់ដូចមុនបាទបន្ទាប់មកកន្លែងនេះខ្ញុំអត់ត្រូវការលេងទេបាទបន្ទាប់មកខ្ញុំចាប់ដើម track វាចុះកោបន្តិចមកទាញវាតែម្ដងគឺយើងទាញកន្លែងនេះគឺយើងទាញនៅលើផ្ទាំងការងារយើងនឹងចុចម៉ៅខាងឆ្វេងចុះហើយយើងទាញចុងក្រោយមកបាទប៉ណ្ណឹងមកបន្ទាប់មកខ្ញុំ click OKគឺអូខេហើយខ្ញុំត្រូវ lock វាចោលខ្ញុំអត់ត្រូវការប៉ះពាល់វាទៀតអានេះក៏ខ្ញុំត្រូវការ lock វាចោលដែរបាទអញ្ចឹងការងារទី1ដែលខ្ញុំត្រូវធ្វើគឺខ្ញុំបានធ្វើចប់ហើយទី1គឺយើងទាញរូបភាពនេះចោលទី2គឺបង្កើត background ឲ្យរូបភាពនឹងមួយបាទគឺចប់បន្ទាប់មកទៀតគឺខ្ញុំត្រូវធ្វើម៉េចខ្ញុំត្រូវយកធាតុផ្សំពួកនេះយកមកដាក់ចោលទី1គឺខ្ញុំត្រូវមានរូបភាពទឹកខ្ញុំចុច C និង L អមគ្នាបន្ទាប់មកដាក់ចុងកន្លែងនេះខ្ញុំបរិចឲ្យធំតិចឥឡូវខ្ញុំចាប់ផ្ដើមដូរពណ៌នៅលើទឹកហ្នឹងបាទយើងខ្ញុំចាប់ផ្ដើមដូរវាដោយខ្ញុំចូលនៅកន្លែងហ្នឹងតែខ្ញុំយកពាក្យថា solid color ខ្ញុំយកពណ៌សតទៅពីខ្ញុំយកពណ៌សហើយខ្ញុំចូលនៅលើវាខ្ញុំ right click ខ្ញុំយកពាក្យថា create clipping mask បាទខ្ញុំយកហ្នឹងតទៅមកវានឹងចូលទៅក្នុងហ្នឹងចូលទៅក្នុងទឹកហ្នឹងបាទហ
ើយយើងអាច change color ទៅតាមអ្វីដែលអាចដែលយើងស្រឡាញ់ពណ៌ដែលយើងចង់បានគឺអាចយើង change ទៅតាមនឹងបានណាពណ៌ណាដែលអ្នកទាំងអស់គ្នាចង់បានគឺអាច change ទៅលើតាមនឹងបានបាទ change តាមចិត្តដែលយើងចង់បានបាទប៉ុន្តែកន្លែងនេះនៅពេលនេះគឺខ្ញុំចង់បានពណ៌សគឺខ្ញុំយកពណ៌សតោះមកអ្នកទាំងអស់គ្នាឃើញអាទឹកនឹងនៅលើដបនឹងអញ្ចឹងអ្នកទាំងអស់គ្នាទៅឈរនៅលើដបនេះវិញបាទឈរនៅលើដបនឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នាអាចសកខាត់នៅលើ keyboard យើងនឹងដោយចុច control ដាក់ mouse នៅលើនឹងហើយចុច control ចុច control ជាប់ហើយតាមចាប់ដើមคลิกនៅលើវានឹងបង្កើត select អាហ្នឹងមួយហើយមួយទៀតខ្ញុំដោះ select ចេញឈរនៅលើវាចូលទៅ select ហើយយកពាក្យថា load select ហើយคลิกថា ok វានឹងបង្កើត select ដូចគ្នាខ្ញុំបង្កើត select នេះគោលបំណងគឺខ្ញុំចង់លុបអាទឹកនឹងនៅលើដបនឹងចេញបាទអញ្ចឹងមុននឹងលុបចេញដោយសារនៅកន្លែងនេះវាជាប់ smart object អាសញ្ញានេះគឺសញ្ញា smart object អញ្ចឹងដើម្បីលុបអា smart object នឹងបានយើងត្រូវ right click នៅលើវាយើងយកពាក្យថា restore layer clear នឹងមកគឺបាត់ហើយហើយបន្ទាប់មកយើងយកប្រាស់ក៏បានយកពាក្យថា erasure ក៏បានបាទ tool ពីរហ្នឹងគឺយើងយកមួយណាក៏បានឥឡូវខ្ញុំឲ្យអ្នកទាំងអស់គ្នាយកអា tool មួយនេះមកតោះមកយើងចាប់ដើមលុបអត់មានប៉ះពាល់ណាទេគឺយើងលុបនៅលើតខនៅកន្លែងហ្នឹងទេគោលម្ណងដែលខ្ញុំបង្កើត select វានេះគឺគោលម្ណងខ្ញុំគឺដើម្បីលុបនៅលើខាងហ្នឹងបាទគឺខ្ញុំលុបកន្លែងហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំចាប់ដើមដោះ select ចេញហើយខ្ញុំចូល to move ធម្មតាអញ្ចឹង step ទី2ដែលខ្ញុំធ្វើគឺខ្ញុំចង់បានប៉ុណ្្នឹងគឺចប់ហើយខ្ញុំអត់មានត្រូវធ្វើទៀតទេគឺខ្ញុំអ្វីដែលខ្ញុំមិនត្រូវការធ្វើគឺខ្ញុំ lock វាចោលកុំឲ្យប៉ះពាល់បាទអញ្ចឹង step ទី3នោះគឺខ្ញុំយករុកក្រូចឆ្មាយកស្លឹកអីវាយកមកតបតែងឲ្យមានសោភ័ណភាពបន្ថែមពីលើនឹងទៀតអញ្ចឹងខ្ញុំចាប់ដើមចូលទៅរករូបភាពខ្ញុំយកប៉ុននេះយកមកដាក់ចូលអូខេអញ្ចឹងខ្ញុំត្រូវរុញវាឡើងលើផុតបាទតោះមកខ្ញុំចូលទៅ edit ខ្ញុំយក3 transform សកាត់វាគឺ control t ដោយខ្ញុំឈរនៅលើហ្នឹងហើយខ្ញុំចាប់ផ្ដើមចុច shift l ហើយបរមចូលក្នុងគោលម្ណងខ្ញុំនៅពេលនេះគឺខ្ញុំចង់លុបអសសជុំវិញមុននឹងលុបវាបានយើងត្រូវដោយកន្លែងនេះវាចប់ smart object អញ្ចឹងយើងត្រូវ restore layer វាសិនបន្ទាប់មកខ្ញុំត្រូវយក tool នេះ tool មួយនេះ magic eraser ឬក៏ខ្ញុំយក tool មួយនេះក៏បាន magic wand នេះក៏បានពីរហ្នឹងយកមួយណាក៏បានបាទអញ្ចឹងខ្ញុំសេចក្ដីអ្នកទាំងគ្នាយកនេះមួយអាមួយនេះក៏បានមូលហេតុដែលខ្ញុំយក tool នឹងមកប្រើដោយសារ tool នឹងវាមានអា background មួយនេះវាមានពណ៌សតែមួយអញ្ចឹងពណ៌សពណ៌លាតអញ្ចឹង easy នឹងការកាត់មែនតើគ្រាន់តែ click ទៅគឺស្អាតចែអ្នកនរអរគ្នាឃើញស្អាតចែយ៉ាងនេះមួយហើយកន្លែងនេះអូខេ file ជាលក្ខណៈជា png ហើយនេះមួយដែរគឺខ្ញុំត្រូវ restore វាសិនតើមកខ្ញុំយក tool នេះម្ដងគឺការប្រើអានេះពេលយើងចុចទៅវាស្លាច់វាបង្កើតស្លាច់ហើយបានយើងចុចពាក្យថា delete បានវាទៅអញ្ចឹងមើលអា tool ដែលខ្ញុំបង្ហាញមុនបងនោះគឺអត់ទេគឺពេលយើងចុចទៅគឺទៅវាទៅបាត់ហ្មងអញ្ចឹងអញ្ចឹងខ្ញុំចាប់ដើមយកអាចុចទៅបាត់ត្មងទៅនេះគឺវាលឿនអូខេបាទនៅសេះសល់អីបន្តិចបន្តិចនេះដូចជានៅកន្លែងនេះអញ្ចឹងគឺវានៅកន្លែងហ្នឹងគឺយើងយកអានេះមកលុបមកអញ្ចឹងអញ្ចឹង right click នៅលើវាយកខ្សែទូចមកហើយយកមកលុបមកអូខេអញ្ចឹងអស់ហើយមានអីទៀតទេមានតែបរហូមដាក់ឲ្យទូចទូចបានអញ្ចឹងបន្តមកខ្ញុំចាប់ដើមបរហូមវាដោយខ្ញុំចូលទៅ edit យកពាក្យថា free transform បណ្ដេះមកនេះដូចគ្នាបាទដូចគ្នាតបមកនេះគឺក៏ដូចគ្នាដែរ
ឺខ្ញុំធ្វើយ៉ាងដូចគ្នាបាទអញ្ចឹងនៅក្នុងនេះខ្ញុំត្រូវការកាត់ស្លឹកនឹងចេញដើម្បីធ្វើ style របស់ខ្ញុំ freestyle វាថាឲ្យមានស្លឹកឈើនឹងហោះមានអីអញ្ចឹងណាអញ្ចឹងខ្ញុំត្រូវការកាត់រូបនឹងកាត់រូបស្លឹកនឹងចេញនៅខ្ញុំយក pen tool តមកកន្លែងនេះខ្ញុំយក path តមកកន្លែងនេះខ្ញុំយក combine sharp បាទអញ្ចឹងខ្ញុំចាប់ដើមកាត់វាគូកន្លែងណាក្បាលកុំឲ្យតគូប៉ះស្លឹកនឹងតមកខ្ញុំយកពាក្យថា select តមកខ្ញុំចូលនៅលើរូបហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅកន្លែង layer បន្ទាប់មកយើងយកពាក្យថា new តមកយើងយកនេះបាទពេលនោះយើងនឹងបានស្លឹកវាហើយណានេះឃើញទេអូខេតបពីយើងបានស្លឹកហើយយើងត្រូវចុច control t ចុច c l om ដើម្បីបេកព្រមស្លឹកវាហ្នឹងបាទខ្ញុំដាក់ប៉ុណ្ណេះបន្ទាប់មកខ្ញុំ control j duplicate លើវាតោះមកខ្ញុំចាប់ដើមធ្វើអី blur ដោយខ្ញុំចូលលើវាខ្ញុំចូលពាក្យថា blur ខ្ញុំយកពាក្យថា Russian blur ខ្ញុំគិតថាប៉ុណ្្នឹងខ្ញុំ OK តោះមកខ្ញុំយកនេះ blur ដែរខ្ញុំ can apply យកតម្រងយើងអាច apply ទៅក្បាលដែរអញ្ចឹងឬក៏យើងចូលទៅ edit វាដល់យើងកុំយកខ្លាំងពេកយើងយកប៉ុណ្្នេះបានប៉ានេះមកហើយធុងហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំចង់បង្រីកឲ្យយើងធុំយើងនឹងតិចទៀតនេះគឺខ្ញុំអត់ប៉ះពាល់វាទេគឺខ្ញុំឈរតែកន្លែងណាដែលខ្ញុំចង់ប៉ះពាល់វាប៉ានេះហើយក្រូចនេះគឺខ្ញុំរាយឃ្លីនលើវាខ្ញុំនេះអូខេតមកខ្ញុំកន្លែងនេះខ្ញុំត្រូវដាក់ស្រមោលវាបន្តិច drop shadow ខ្ញុំទាញវាឡើងលើប៉ុណ្ណេះគឺខ្ញុំដាក់ប៉ុណ្ណេះហើយយើងស្អាតជាងនឹងតិចអូខេខ្ញុំថយយ៉ាងនេះតិចទៀតអូខេអញ្ចឹងខ្ញុំគិតថាដូចជាអត់មានអ្វីត្រូវបន្ថែមបន្ថយទៀតទេគឺខ្ញុំគិតថាមានតែប៉ុណ្្នឹងសម្រាប់ការចែករំលែកនៅការធ្វើ poster នេះមួយហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានមើលវីដេអូនេះហើយនឹងទទួលបានចំណេះដឹងបន្តិចបន្តួចពីរូបខ្ញុំបាទដែលខំបង្កើតវីដេអូនេះឡើងហើយក៏ខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាតាមដានរាល់វីដេអូដែលខ្ញុំបានផុសនៅលើ channel របស់ខ្ញុំ